របស់ស៊ីនថ្លៃណាស់ចង់បានកាសស៊ីនប្រើក៏ប៉ុន្តែអត់មានលុយទិញកាសស៊ីនគឺថ្លៃបន្តិចមែនហើយគុណភាពវាគឺល្អប៉ុន្តែចំពោះកាសមួយនេះគឺគុណភាពវាដូចទៅលើកាសស៊ីនដែរក៏ប៉ុន្តែតាក់ទងជាមួយនឹងតម្លៃគឺខុសគ្នាដាច់តែម្ដងកាសនេះគឺមានតម្លៃធូរថ្លៃនោះទេប៉ុន្តែតាក់ទងជាមួយនឹងគុណភាពគឺវាមិនខុសពីកាសស៊ីននេះទេវាមិនមែនដូចគ្នា100%ឬក៏90%ទេប៉ុន្តែកាសនេះគឺអាចជំនួសកាសស៊ីនបានប្រភេទកាស AirPods Pro មួយនេះគឺជាប្រភេទកាស copy ទេមិនមែនជាកាសស៊ីនទេប៉ុន្តែតាក់ទងជាមួយគុណភាពគឺល្អមែនទែនសំឡេងបុកមិនឈឺតិចចំពោះណុកតិចពេលដាក់ទៅគឺវាអប់ជាមួយតិចអត់មានការឈឺតិចនោះទេចំពោះសំឡេងរបស់វាគឺវាមានសំឡេងខ្យល់ចេញមកក្រៅដែលធ្វើឲ្យតិចយើងមិនឈឺនៅពេលដែលយើងស្ដាប់បទចម្រៀងមិនថាបទចម្រៀងអុកឬក៏បទចម្រៀងមិនសូវអុកនោះទេចំពោះការនេះគឺអុកល្អមែនទែននៅពេលដែលយើងស្ដាប់បទចម្រៀងជាពិសេសអ្នកដែលគាត់ចូលចិត្តបែបអុកអុកតែម្ដងហើយចំពោះស្នុកកាសនៅពេលដែលយើងដាក់ចូលតិចទៅគឺមិនងាយធ្លាក់ចេញពីតិចនោះទេនៅពេលដែលបងប្អូនជាការនេះទៅគឺបងប្អូននឹងទទួលបាននៅកាសមួយគូខ្សែកាសមួយសម្រាប់បញ្ចូលនិងក្បាលកាស3គូសម្រាប់ដូរនៅពេលដែលក្បាលកាសមានការប្រឡាក់ចំពោះថ្មគឺកាន់បានយូរមែនទែនចាំដល់ណាទៀតជាវសាកទៅអាចចំនួនរបស់ស៊ីនបានហើយ។